ำการศึกษาเราเจอนี่คือนะครับเรานะฮะวิปัสสนาในการศึกษาเราเรียนรู้นั่นก็การต้องปฏิบัติไปเราเรียนเอาให้ได้ความรู้สึกจากเรียนฟรีการฟังดูนะครับการเรียนเรียนการเรียนของใครของการของใครการเรียนรู้การเรียนรู้การเรียนมุ่งมั่นดูในการจัดเรียนการศึกษาในมุ่งมั่นลองดูกระทู้ที่มันโผล่ต่อรุ่นแรกของใครทั่วปีตัวดัชนีคือรูปวิญญาณวิญญาณไอ้รูปไม่บอกตรงกลางไอ้มันคาดจะเรียกโสถ้าธรรมจิตมาไอ้วิญญาณธรรมจิตตัวหายไปรูปวิญญาณตายไปนะวิญญาณตายไปเจ้าคนเลี้ยงตายคนตายคนเลี้ยงตายสมัยเราเรียนเราสอนเราบอกสอนหลายอย่างพวกโต้พวกทองมีพวกอะไรเนี่ยธรรมชาติน่ะแต่ทีนี้ธรรมชาติต้องหาทางรู้ทีนี้เกิดเราจะเจ็บเราตายเลยฉันตายแล้วไงในทางเดียวสัตว์ได้ชะตาเลยเองตายตายหรือตายสลับแต่ละตัดตัดเองไอ้เจ็บนั่นคือเรื่องน้องโลกความตายมารวมคือตีนาไอ้เจ็บคลาดออกมีคือการที่ไอ้นั่นก็อาจที่ไปเคลียร์ไปไหนรู้ไหมในชีวิตของวิญญาณนั่นคือที่เกิดใจเราเรื่องของการพิจารณาความรู้อาชีพความเตรียมต้อนเกี่ยวกับวิญญาณปลายรู้เราเห็นนี้คือจิตความเชื่อแต่ของเอาลงแต่เอาลงแต่ใครทำดีของเอาลงแต่การลองคือจิตเองนั่นคือพวกปีไหนแต่เรื่องการสตาร์ทเรื่อยๆมาโหดพิจารณาคือชาวบ้านเลยเรียนรู้นะก็คือจะทำบรรยากาศยังไงทำบรรยากาศหรือก็ทักทำตามนั่นก็คือที่เรียนรู้เรียนรู้นั่นก็คือจะทำทำตามยังไงก็คอยสัมผัสสัมผัสเรื่อยๆจนเราได้ก็อาจจะครูนะออกรูปการสัมภาษณ์จะหาคนโปรหรือสักทางมันไม่ขนมปัจจุบันนั่นคือขนมขนมโซโลจีอาตัวตู้ของนักโซโลหาคนโปรหรือสักทางมันไม่ขนมปัจจุบันนั่นเรียนอะไรคือเรียนรู้มีอะไรที่เราบอกไปคือเรียนเราใช้ส่งเราคือวงกลมรู้ในบ้านเราทำสอนดีลองสอนแรงลองเอาเป็นแบบนี้
าชีวโคตรเป็นการพนาตกตกกระดาษกระดาษกระดาษโคตรชีวโคตรโดยรูปเห็นโยเขียนเสนอไปโคตรกระดาษแต่บางทีมันนั่งเชื่อเบาสั้นไม่ควรนั่งในแต่ที่ในเยื่อจากด้านสั้นเกี่ยวโบต่อมาต่อกระเทียมนะให้ก่อร่างกายในดีต่อยลงจากสัจจะเราอย่างเราพระพิษจงพระพระพิษพระบาลดาวเราพิษไปบาลตัวรูปใดใดโทสุโขตรูปเราพระบาลสัจจะเราตรงนั้นการพิจารณาที่ปวด
ុគារបស់ពុទ្ធពលមិនងងល់ទេពីព្រោះអីពីព្រោះយកត្រង់ដើមកាច់ចែងផ្សេងផ្សេងត្រូវការប្រកបត្រូវការតែគឺតាមពីឥរិយាបថតោថុំអីចឹងព្រោះយើងមិនអាចគុយឯកែហោបានទេគឺគុយមានតែត្រូវសាកោពីគុយតែកាយាមកសេរសេរទៀតហើយក៏មិនអាចតាមរហូតលែងរហូតសាំរហូតឯតើបានទេតែក៏មិនកាយាមកឯងចូលតាមរត់រត់ដល់ទៅបានក៏ទៅទៅនឹងប្រុងប្រឈមដែរហើយយើងលោកគឺចាំតែរងហើយអាចគួយតែរហូតបាននេះហើយអាចសម្រាប់តែរហូតបាននេះអត់ឯងបាទអស់ទួលគឺសម្រាប់តែនៅតែសម្រាប់រហូតហ្នឹងមិនបានទេគឺត្រូវតែផ្លាស់ប្ដូរចំណែកការគោលសម្ដែងថាអាយុដែលអាចរកនៅបានគឺជាតរកិយាបថតែចាប់បានទៅបានប្រកបបានមិនមែនជារឿងយើងប្រសើរប្រតាឯតែនោះទេហើយជាតរកិយាទៀតបបអាហារក៏យើងអាចប្រកបបានអាហារបរិភពម្ដងឆាន់ម្ដងគឺបានត្រឹមតែ3ពីរថ្ងៃទៅដល់យើងអាចអត់បានត្រឹម3ពីរថ្ងៃផងត្រឹមតែមកព្រឹកព្រោះដល់ថ្ងៃក្រោយយើងត្រូវរៀនជាបាទហើយក៏បានឲ្យនិយាយទៀតយើងក៏ប្រាប់ជារងនឹងនិយាយដែរអាហារគឺជាតរអាហារដែរតែក្រៅអាយុនេះតាមកាលបានដូច្នេះមកជារបស់ហេតុដែលគួរឲ្យខាងមកមួយមកតមអីទៅទុកទេអីគឺចិត្តតូនតែយ៉ាបាត់ផងចិត្តតូនអាហារផងចាហើយចិត្តតូនមកធៀបទៀតធៀបចាប់គួរណាតើតែប្រព្រឹត្តស្មារតីទៀតតើអាចយើងឡើងដែរមានសេចក្តីសុខស្រួលទៅដែរហើយតែស្នងតាពិធីដែរជាទឹកជាលើទីយ៉ាងណាហើយក៏តើអ្នកទីទាំងគួរនឹងឯងស្មារតីទៅដែរតើគ្រូនឹងឯងអាចក៏ប្រែតើបានដូច្នេះយើងឃើញថារោគនឹងលើមានទៅរកទៅនោមតតារបស់ផ្សេងផ្សេងដែលតែទៅនោមមិនមានឃើញមានជាសត្វទេគឺជាអាហារអីក៏ដោយអាកិយាបាទអីក៏ដោយគឺមិនមែនមានជាសត្វទេគឺប្រែតើគឺត្រឹមតែឯកាកាលឡើងនៃធម៌ធម៌គឺការអាស្រ័យបច្ច័យទៀត
ខ្ញុំសិក្សាទៅគឺថាអត់ឃើញមានសាស្ត្របុគ្គលទៅខ្លួនទេហើយមានតែការប្រកាសការប្រកាសរបស់យើងខ្លួនប្រាណថារូបគឺជារូបរបស់យើងឬក៏ពេលខ្លះថារូបនឹងជាយើងនោះគឺទៅតាមការប្រកាសដែររូបជាយើងឬក៏រូបជារបស់ក៏ហើយនឹងមានតែការប្រកាសនៃសាសនាឯងគឺយើងសិក្សាដើម្បីតែចម្រើនការដឹងចម្រើននៅវិជ្ជាហើយកំចាត់អវិជ្ជាវិជ្ជាគឺការដឹងឯងដូច្នេះយើងសិក្សាយើងអត់តាមលើយើងតែគិតថាយើងជាអ្នកមានទូរនាទីដើម្បីកំចាត់អកុសលកំចាត់អវិជ្ជាអវិជ្ជាប៉ុន្តែអត់ទេទោះបីវិជ្ជាកើតឡើងតែក៏ជាអ្នកធ្វើកិច្ចកំចាត់អវិជ្ជាដែរអវិជ្ជាកុសលកើតឡើងចឹងនាំទៅវិញកំចាត់កុសលកើតឡើងគឺកំចាត់អកុសលអកុសលគឺខាងសារៈរក្សាកុសលកំចាត់អកុសលនឹងជាកែដូច្នេះកុសលកើតឡើងកំចាត់អកុសលមិនមែនយើងជាអ្នកកំចាត់អកុសលទេគុណជាកដោយដល់វិជាកើតឡើងក៏កំចាត់អវិជ្ជាគឺសេចក្តីងងឹតដែរបន្តែដូច្នេះទាំងរូបកធរក្តីទាំងនិមធរក្តីគឺសរុបមកគឺបាននៅខាង5នេះឯងខាងបញ្ចកនេះឯងតែរូបកធរព្រះតៅរបស់បែបនេះទៅតាមទីដៅពេលក៏មិនបានទៅជាពេលក៏មិនបានណាបើថាតែក្នុងរូបតពុទៀតណាជីវិតនេះរូបធម៌នេះនាមធម៌នេះគឺជាតន្ត្រីគូតក្នុងមួយទៀតផងដែរមានប្រមាណជា5ដែលជាតន្ត្រីអាចារ្យបោះជាតន្ត្រីតជាតន្ត្រីអាហារជាតន្ត្រីធាតណាណាគឺប្រកបដោយការទាំងរូបធម៌ទាំងរូបធម៌ដែលប្រកាសជាតនឹងជាព្រះធម៌បានដល់ព្រះធម៌បានស្រីពេលធានពេលសិតតែជាហេតុនៃការវិលទៅនៃរូបធម៌ដែរហើយនេះមកពោលគឺជាធម្មជាតិរបស់អោទៅដើម្បីដឹងដឹងយកមានការដឹងទេបងឯងដឹងនេះដែលតែតែរបស់គិតថាយើងជាអ្នកដឹងទៅមែននេះមកប្រកបដល់ស្មារតីទុំដឹងថាយើងមិនមែនជាអ្នកដឹងព្រះនេះក៏អាចមានដែរមែននេះក៏តែបានគិតគឺយើងដឹងរហូតមកចឹងហើយក៏មែនយើងជាអ្នកចង់មិនដឹងថាក្រំតែហេតុនៃការដឹងនេះយើងមិនមិនមានហេតុនៃការដឹងខ្លួនវាអត់ការដឹងក៏នៅដែរយើងអ្នកដឹងរឿងគ្រប់រឿងគ្រប់រារបស់យ៉ាងតែ
ប៉ុន្តែសតិរលឹកដល់ផងគឺយើងដឹងថាចិត្តយកតាមមានវត្ថុទេជាអ្នកបង្អោតទៅដើម្បីស្ដាំដល់អីក៏ដោយអរតែតាមនេះគឺជានាមអធោរអញ្ចឹងគឺគ្រប់យ៉ាងដែលយើងដឹងហ្នឹងក៏តែតាមគឺរៀនទៅនឹងប្រើប្រាស់ពីហ្នឹងទៅតាមចំណែកនាមអធោរនឹងការចង់ដើមទៅវិញចាក់ថប់វិញទៅរូបអបារិធម៌មានមធ្យោបាយធ្វើយោគឬហៅចាក់អបុរាណចឹងដែរអបក៏ប៉ុន្តែក៏គឺជាមានមធ្យោបាយកម្មនេះដែរបើអោទៅដល់ពេលដល់នេះដែរនៅពេលទៅទៀតតែនិយាយទៅតាមកន្លែងដែលមានមធ្យោបាយរាងកាយចាក់អបុរាណឃើញទៅអីសោតវិញ្ញាណលើសំរេងតែគៀនវិញ្ញាណធំខ្លាំងចាំមានត្រូវសិក្សារដ្ឋធម៌តែឯងគឺរឿយក្នុងជីវិតប្រកបដោយប្រចាំថ្ងៃគឺមិនមែនតើតែបានមកពុយស្កាពីគេគឺជីវិតយើងប្រកបដោយប្រចាំថ្ងៃសាសនាព្រោះតើគឺមិនដើម្បីមានយើងទេណាមិនដើម្បីមានយើងក្នុងការរស់នៅទេណាគឺជាការប្រព្រឹត្តទៅរបស់រូបធម៌តែការអាស្រ័យបច្ច័យជាការប្រព្រឹត្តទៅរបស់មានមធ្យោបាយការអាស្រ័យបច្ច័យតែប៉ុណ្ណោះឯងតែរូបធម៌ប្រព្រឹត្តដើម្បីបែកគ្នាមានមធ្យោបាយគឺសុភីអោតទៅដើម្បីដឹងដឹងនេះក៏ដើមយោងតាមតាមឯកតាឲ្យតែតាមតាមពីជ្រោកដាល់សំរេងកដាល់ថតតែនេះកុំតែដឹងបាក់បាក់អញ្ចឹងក៏មិនមែនយើងជាអ្នកដឹងណាថតថាពេកកាយវិញ្ញាណតែការត្រង់កន្លែងដែលត្រង់ណារឹងរឹងបាក់មិនគូយើងណាបាក់មិនកាយយើងណាពីកាយកសាទីនៅដែរគឺកាយគឺមានបច្ច័យរបស់វាទៅការបានការវិញ្ញាណក៏ការបានតែការវិញ្ញាណគឺជានាមនាមធម៌ដែលយើងដឹងថាហើយពីលើដែររឹងរឹងពីក្រោមដែរគឺការវិញ្ញាណការបានធ្វើកិច្ចដែរណាផុសសដាកិច្ចគឺជាកិច្ចរបស់ការវិញ្ញាណវិញ្ញាណតែប៉ុណ្ណោះណានឹងគឺជាជីវិតក្រកដែរប្រចាំថ្ងៃដែលជាគ្រប់ផងគ្រប់គ្នាក៏បានសិក្សាឬរឿយដែលជារឿងមួយដែលយើងគួរតែឬក៏ថាត្រូវតែសិក្សាត្រូវតែបានគិតតែយើងបានចូលមកគូហើយកិច្ចការងារយើងច្រើនរវល់ទៅយ៉ាងណាអាហ្នឹងជាកិច្ចការងារដែលយើងបន្តបន្សំទេប៉ុន្តែអ្វីដែលជាការងារត្រីមុខពីពួកយើងគឺលេខមកសិក្សាចំពោះរូបធម៌និងធម៌តែមានការប្រព្រឹត្តតាមទីប្រកបដោយប្រចាំថ្ងៃនេះដែរអព្ភិកិច្ចការដែលសំខាន់លើនេះទេពីព្រោះកាលណាយើងសិក្សាទៅបានដឹងតាមចិត្តពិតរបស់រូបធម៌និងធម៌ហើយអាហ្នឹងគឺ
វាជាប់កិច្ចក្នុងការសិក្សាហើយចឹងក៏ចូលរួមជាលោកគ្រូប៉ុណ្ណាណាបាទបាទជួយបន្តនៅមេរៀនសូមជួយសម្បត្តិមូលតែនេះแล้วเจอ
សាររបស់បុគ្គលដែលជាមឆាប្រភេទតែបូជាគ្រូដែលជាមឆាប្រភេទនោះលោករួមអំអស់អញ្ចឹងការបូជានោះមិនមែនជាទីអត់ទេប៉ុន្តែយើងមើលទៅជាការហាក់ដូចជាការបូជាអំបានថាព្រះអង្គទ្រង់សម្ដែងមានវិខោបងសួរបងថាអើយពូនេះត្រង់ណាស់ថាមានតកម្មទេវលោកឯខ្លះណែបងបងពិចារណាត្រឡប់ថយក្រោយទៅច្រើនកាប់បណ្ដាលឃើញមានសំណាក់នៅក្នុងនេះត្រង់ហ្នឹងតកម្មទេវលោកអត់មានលក្ខណៈរូបអស់តែមាន6ឯងហើយមួយហ្នឹងគឺព្រះអង្គហ្នឹងតែជាកម្មនៃព្រះរហូរិស័កតែព្រះអង្គជាកម្មវិទីណែតែពូនៅក្នុងសំណាក់ពូមីក្រូនហ្នឹងឯងហើយក្រៅពីនោះទាំងមីក្រូនទាំងអ្នកដែលឧបថាអីនឹងដូចជាបានថាដូចជាអាចារ្យនេះគេមានបរិស័ទទេណាហើយតែក្រុមទាំងបរិស័ទហ្នឹងអ្នកណាដែលជ្រះថ្លានឹងគ្រូដែលជានិយតមិឆាទភេហ្នឹងមានកតិស្មើក្រុមនឹងដែរដែលជ្រះថ្លាបូជាហ្នឹងណាទៅបងក្រុមត្រាស់សំដែងគឺថាបុគ្គលនោះគឺបន្តសេចក្តីជ្រះថ្លាក្នុងបុគ្គលដែលមិនគួរមិនគួរជ្រះថ្លាលះរស់ដោយគេនាំជាច្រើនប្រទេសយើងមើលទៅតាមតកាបូជារបស់សាវកនិគ្រូនោះគួរតែជាទៀនតែអត់អត់បានគឺព្រោះទៀននេះគឺការអំពីសមាធិហើយចុះបុគ្គលនឹងជាមឆាទៅទៅបីឲ្យអាហារគ្នាបរិភោគក៏មិនមែនជាជាទៀនដែរព្រោះជាអ្នកបង្កល់នៅក្នុងវិឆាទេបង្កល់នៅក្នុងការយល់ខុសណាវាសំដៅថាគ្រូនឹងវិឆាទេទៅចុះហើយសិស្សអ្នកបូជាបច្ច័យគ្រូនឹងគួរតែទៅថាគ្រូអំទៅលោកអស់គ្នាដែរអញ្ចឹងមានន័យថាហ្នឹងគឺមិនមែនជាកោកោសលតែបាត់ត្រង់នេះវាដាក់ទៅណាព្រោះវាទាក់ទងជាមួយទៀនដែលកើតឡើងនេះវាទាក់ទងជាមួយហ្នឹងមានជាមួយនឹងសមាសមាទិដ្ឋិដែរទេប្រឆេះក្រៃនេះគឺចង់ទាញប្រវេនថាសូម្បីតែទៀនដែលកើតឡើងក៏ជាធម៌ដែលកើតអំពីបាត់បច្ច័យដែរទេណាហ្នឹងត្រង់ហ្នឹងទេហើយណាយើងមើលដូចជាការឲ្យតែម្លេះជាទៀននោះអាសាបុរិសាទៀននោះទៀន5យ៉ាងតែម្លេះជាទៀននោះចាស់គ្រូណាឲ្យសុរាហ្នឹងណាមិនប្រតែជាទៀនទេណាជាការឲ្យតែណាឲ្យណាឲ្យរូបដែលអាភិទេណាណាក៏មិនមែនជាទៀនដែរនៅក្នុងមានជាបែបចិត្តនៅក្នុងប្រកបឡើងនេះហើយយើងអត់ទៅឆ្ងាយទេយើងប្រកបត្រឡប់មកវិញថាសូម្បីតែយើងដែលអាចធ្វើទៀនពោលដោយយើងមានធ្វើណាចង់បញ្ជាក់ថាសូម្បីទៀនហ្នឹងក៏ជាធัวដែលកើតអំពីបាទបច្ច័យទៀតបាទក្នុងចំណុចណាទៀតណាចឹងគឺយើងបានស្ដាប់យើងបានពិចារណាព្រះរាជាបានបានយល់ទាំងបានយល់ទាំងក្នុងការឲ្យខ្លាំងក៏ជ
ាទៀនការឲ្យគឺជាទៀនហ្នឹងតែមានថាទៀនហ្នឹងគឺឲ្យនៅរបស់ដែលគួរឲ្យរបស់បុគ្គលដែលមាននៅសមាសមាធិគឺការយល់ត្រូវហើយឲ្យនៅរបស់ដែលគួរឲ្យហ្នឹងក៏មិនមែនជាទៀនមិនមែនជាគុសលចាំតែនឹងធ្វើឲ្យការពីបច្ច័យនៅដូច្នេះគឺសភាពនៃធ្វើឲ្យការពីបច្ច័យនេះគឺការហើយតាមលើក៏ការឃ្លីនរលត់ឃ្លីនណាការឃ្លីនរលត់ឃ្លីនទៀតក៏ដែលការពីបច្ច័យណាដោយយើងលើកចំណេញមកចឹងណាសោតវិញ្ញាណការដាក់អាស្រ័យត្រជានឹងសំសំឡេងណាសោតវិញ្ញាណតែវិញ្ញាណនឹងតែការឡើងអាស្រ័យនឹងសព្វធម្មក៏ដល់គេរយ៉ាងរកដល់វត្ថុនោះវិញ្ញាណឯកាឡាស្ដាយប្រជានឹងសំឡេងក៏ដល់នៃការរកថាសោតវិញវិញ្ញាណគឺសេចក្តីដឹងដោយសារប្រជាណាក៏ប៉ុន្តែការព្រៀងរលត់ព្រៀងអត់ណាការព្រៀងរលត់រលត់ព្រៀងដូច្នេះសង្ខារគោដែលការអំពីបច្ច័យហ្នឹងការព្រៀងរលត់រលត់ព្រៀងហើយចូលតាមផ្លូវភ្នែកការព្រៀងរលត់ព្រៀងអត់ណាការព្រៀងរលត់ព្រៀងហ្នឹងឯងយើងនំនៃនំនៃពីតាមផ្លូវទៅជាចូលទៅតាមផ្លូវភ្នែកហ្នឹងក៏ការព្រៀងរលត់រលត់ព្រៀងចូលតាមច្រមុះធំខ្លាំងការព្រៀងរលត់ព្រៀងអត់ទៅព្រៀងចូលតាមផ្លូវណាណាការព្រៀងរលត់ព្រៀងតាមផ្លូវកាយហ្នឹងក៏ការព្រៀងរលត់ព្រៀងណារបបទីរខំដែលប្រព្រឹត្តទៅនៅក្នុងពីផ្នែកជាចំណងដាកាយការព្រៀងរលត់ព្រៀងតែព្រះថាអាស្រ័យកាយហើយនឹងខោតពេកាយវិញ្ញាណការឡើងការប្រជុំនៃធัวបីហើយថាអាសាអីវេទនាការមានព្រោះអាសាជាបច្ច័យតណ្ហាការមានព្រោះវេទនាជាបច្ច័យនៅពេលដែលតណ្ហាឬឧបិតមកតាមធ្វើកាយអញ្ចឹងតណ្ហានេះកើតអីទៀតឬក៏កើតពីប្ររត់ពីណាប្រមាណថាយើងប៉ះភាសាសម្ពោះតាមផ្លូវកាយទីទន់ស្រួលដល់ពេញចិត្តណាដល់ទៅអាការពេញចិត្តហ្នឹងនៅបានយូរអត់ណាគ្រាន់តែពេញចិត្តដល់ផ្លែរួចហើយក៏អស់ទៅដូចយើងបរិភោគឆ្ងាញ់បានប្រមាណដំណើរមែនអត់ទេណាណាគ្រាន់តែដល់រសជាតិហើយក៏រលត់អស់បាទអត់ធំខ្លាំងតែបានប្រមាណណាប្រមាណសបណាតែបសបហ្នឹងក៏រលត់តែបាទដូច្នេះធัวនេះឯងគឺកើតភ្លាមរលត់ភ្លាមហើយការដែលយើងគិតទៀតណារឿងមួយហ្នឹងយើងគិតសញ្ជិនហ្នឹងបានប្រមាណដល់ហើយគាត់អត់គិតតែមិនទាន់បានសម្រាប់ផលអីផងទៅគិតរឿងមួយទៀតបាទចេះអាការគិតហ្នឹងគឺការភ្លាមរលត់ភ្លាមហើយមើលធัวដែលការភ្លាមរលត់ភ្លាមនេះមានកម្បាំងដែរអត់មានកម្បាំងមានអត់ទេអត់កម្បាំងឬមិនណាទៅមិនដឹងណា
កំបានទេប៉ុន្តែវាមិនមានស្មារតីដើម្បីមកដល់ពោលហើយខ្ញុំបានថាស្ដាយវាអត់ទៅណាបានដល់វាដល់ពីពីយូរហើយដល់ដល់ដល់ថាពោលការរលត់ទីគ្លៀនដែរតែចាំចូលមកដល់វិបស្សនាក្នុងមហាវិបស្សនាយើងចាប់ផ្ដើមក្នុងអនិច្ចានុបស្សនាក្នុងបទព្រះបាលីណាអនិច្ចានុបស្សនាភាវេតោនិច្ចសញ្ញាបច្ចេអតិណាគំចាត់ចិត្តចែកបាលីឲ្យរួចទេណាក្នុងមហាវិបស្សនារបស់8ដល់ពីសតិវេតាមនេះហាក់ដូចថាពីវាលើខាងចុងរបស់ចុងរបស់ដែលពូរោសាយមួយអនិច្ចារូបសណ្ឋភាវេតោនិច្ចសញ្ញាបច្ចេអតិបុគ្គលចម្រើនបញ្ញាឃើញថាមន្តាភាវេតោចម្រើនដែរឃើញថាមន្តាអនិច្ចានុបស្សនាភាវេតោនិច្ចសញ្ញាគឺវិញវាបងសេចក្តីសង្កល់ថាទៀងនៅអាការចម្រើនអាការដែលដឹងឃើញថាធัวទុកាទៀនខាំឬក៏មានមរងដែលប្រព្រឹត្តទៅក្នុងពីទាំង6នេះកើតភ្លាមរលត់ភ្លាមនៅពេលដែលណាមានការចម្រើនបញ្ញាឃើញថាមិនទៀងណាតែនៅសង្កល់ថាសម្លេងដែលប្រកបតាមផ្លូវវិជ្ជាហ្នឹងនៅសង្កល់ថាទៀងទៀតអត់ហើយដូចជាការចម្រើនឃើញថាមិនទៀងវាឯងរមែងវាបងសេចក្តីសង្កល់ថាថាទៀងហ្នឹងមើលហើយបើអមថាឥឡូវសួរពុទ្ធបរិស័ទរាល់ថ្ងៃនៅមានការសង្កល់ថាទៀងឬក៏រាល់ថ្ងៃសង្កល់ថាមិនទៀងកាលខាងទៀងនេះចុះចុះនៅមានបន្តិចបន្តួចអីទេដែលនៅមានការសង្កត់ថាទៀងនៅមានបន្តិចបន្តួចអីទេដែរនៅច្រើនទេណាហេតុដល់ខ្លួនដែរបាទពីព្រោះធម៌នេះគឺជាសន្តិដ្ឋិកៈធម៌ទោះបីយើងសង្កត់ថាទៀងក៏មានតាមទៅជាងគេយើងដឹងខ្លួនដែរពេលដែលយើងសង្កត់ថាមិនទៀងក៏ដឹងខ្លួនដែរដូចព្រះអង្គបានថាពុទ្ធបរិស័ទទទួលទានអាហារអញ្ចឹងប្រៃជូររវិអ្នកណាដឹងឲ្យយើងដឹងខ្លួនឯងអញ្ចឹងទេណាប្រៃក៏ដឹងជូរក៏ដឹងរវិខាមិនខាសាបីអីគឺដឹងដូច្នេះធัวនេះឯងគឺជាសំទិដ្ឋិកៈធัวនឹងគឺជាធัวដែលបុគ្គលដឹងដោយខ្លួនឯងណាប៉ុន្តែនេះវាចេះតែផន់ច្រឡំផន់ច្រឡំតែមួយហ្នឹងឯងគឺសង្កល់ថាជាខ្លួនឬក៏ជារបស់របស់ខ្លួននៅក្នុងធម៌ដែលកើតប្រកបរលត់ទៅវិញប្រកបហ្នឹងឯងណាដូច្នេះការដែលសង្កល់ថាមិនទៀងនេះឯងក៏រមែងលះបង់នៅសេចក្តីសង្កល់ថាទៀងគឺលះបង់នៅនិច្ចសញ្ញាសញ្ញាមានសេចក្តីអត្តបាយបុគ្គលរកសេចក្តីជាយាមកំណត់ដឹងនៅនាមរូបដោយលក្ខណៈពិសេសតាមសំគូរមែនឃើញការកើតឡើងនិងការរលត់ទៅបញ្ញាដែលឃើញថាមន្តានេះឈ្មោះថាអនិច្ចានុបស្សនាណាបញ្ញាណាបញ្ញាបញ្ញិន្ទ្រីបញ្ញាបលិសមា
ទឹកថេណាបញ្ញាដែលឃើញថាមន្ទៀងណាឈ្មោះថាអនិច្ចានុបាទនុបាទសម្បាក្នុងធម៌នេះមានចំណុច3ប្រការក្នុងអត្តកថាចូលៈតមហាសង្គយៈសូបញ្ញុលទី1គឺអនិច្ចាអនិច្ចាបានដល់សភាវៈដែលមន្ទៀងភាវៈមន្ទៀងគឺបានដល់នាមរូបឬក៏ខណ្ឌខណ្ឌ5ដែរនាមរូបឬខណ្ឌ5គឺអនិច្ចាជារបស់មន្ទៀងដែលកើតឲ្យរលត់តាមព្រៀងទាំង6គឺជាសភាវៈដែលកើតឡើងហើយរលត់ទៅភ្លាមភ្លាមក្នុងព្រៀងទាំង6ហ្នឹងណាដូចជាស្លាញ់ពេញចិត្តក្នុងរបស់អីចឹងស្លាញ់ផ្លែទៅទិញយកមកផ្លែយកមកដល់កន្លែងឈប់ស្លាញ់បាទថាទៅប្រាំតែតែយកមានផ្លោចឹងដែរណាផ្លោទិញរបស់មកទៅទិញស្លាញ់ហ្នឹងតែយកមកមិនទាន់ដល់មកឈប់ស្លាញ់ណាឥឡូវពេលឈប់ស្លាញ់តែអស់ចង់លួចទៅដូរគេវិញទេណាវាព្រោះមកឈប់ស្លាញ់តែដំបូងឃើញស្លាញ់តែទៅពេលកាន់មកមិនទទួលអាសេចក្តីស្លាញ់ទៀតអត់រលត់ទៅពេលដល់ពេលវារលត់ចុះស្លាញ់ស្ដាយលុយអត់ទេណាស្ដាយចង់យកទៅដូរគេវិញឬមកវិញណាគេមកដូរយើងនិយាយផ្លោះទេណាផ្លោះទេណាអឺណាស់ផ្លោះដល់ថាវាប្រែប្រួលចឹងដែរសេចក្ដីស្លាញ់ទេណាណាវាកើតភ្លាមរលត់រលត់ភ្លាមហ្នឹងឯងទេណាដូច្នេះហើយបានថាមិនទិញឯងចិត្តសិនណាសូមពីការទទួលសិនដែរការទទួលឲ្យឆ្លងឆ្លងអូខេវិញដែរណាហើយវាពិចិត្រនឹងវារាការអសេចក្តីឆ្លងនេះវាការឲ្យរលត់ឃ្លៀងណាស់ឯងទេណាចាអញ្ចឹងដល់ពេលយើងឃើញអាសភាពមិនទៀងនេះឯងដែលលះបង់នៅនឹងចក្សសញ្ញាអញ្ចឹងបញ្ហាដែលឃើញថាមិនទៀងនោះនេះគឺជាអនិច្ចានុបាទនុបាសនាណាបញ្ញាជាថាមន្ទៀងមួយអនិច្ចមួយអនិច្ចឧបាសនានិងបទី2អនិច្ចឧបាសនាមួយទៀតគឺអនិច្ចឧបាស័យមាន3ទៀតណានៅក្នុងរឿងមន្ទៀងដែរទីមួយអនិច្ចបានដល់នាមរូបឬក៏ខណ្ឌ5ដល់ទៅពេលអនិច្ចឧបាសនាគឺបញ្ញាឃើញថាមន្ទៀងណាដល់ឃើញច្បាស់សភាពមន្ទៀងនៃនាមរូបក្នុងបច្ចុប្បន្នហ្នឹងហើយដល់ទៅពេលអនិច្ចឧបាស័យគឺសំដៅដល់បុគ្គលប្រកបដោយទៀនដែលឃើញថាមន្ទៀងក្នុងនាមរូបនឹងគឺអនិច្ចានុបស្សីណាដូច្នេះគឺនៅក្នុងអនិច្ចានុបស្សីនៅក្នុងអនិច្ចនេះក្នុងការរពោរបស់សភាពមន្ទៀងហ្នឹងទេណាណាគឺមានចំណុច3ប្រការនៅក្នុងធម៌ដែលពោលដល់សភាពនៃមន្ទៀងហ្នឹងមានចំណុច3ប្រការនឹងនៅក្នុងអត្តកថាចូលដល់មហាសន្តិយៈសូហ្នឹងទេទី1អនិច្ចទី2គឺអនិច្ចរូបាសនាគឺយើងត្រូវចាំថាអនិច្ចបានដល់អ្វីអនិច្ចបានដល់នាមរូបឬក៏ខណ្ឌ5តែប្រព្រឹត្តនៅក្នុងទ្វារទាំង5 6ដល់ទៅពេលអនិច្ចរូបាសនាគឺបានដល់បានបញ្ញាហ្នឹងគឺយើងចាំខ្លីៗអញ្ចឹងតែធ្វើសភាវៈនឹងមិនទៀងក្នុងបច្ចុប្បន្នហើយដល់ទៅពេលអនិច្ចរូបាស័យគឺសម្រាប់ដល់ញាណរបស់បុគ្គលហ្នឹងសម្រាប់ដល់បុគ្គលហ្នឹងឯងបុគ្គលប្រកបដោយញាណឃើញថាមន្ទៀងក្នុងនាមរូបនេះគឺជាអនិច្ចានុបាទស័យដូច្នេះវាមាន3ប៉ុតដែលយើងត្រូវចាំតទៅក្នុងរឿងមន្ទៀងហ្នឹងទី1គឺអនិច្ចបានដល់នាមរូបខាង5អនិច្ចានុបាទសម្បាគឺបានដល់បញ្ញាគេដល់ទៅពេលអនិច្ចានុបាទស័យគឺពោលមកលើបុគ្គលដែរបុគ្គលដែលមានញាណគឺមានអនិច្ចានុបាទស
សម្បានេះឯងទៀតតែដល់នៅសេចក្តីនំទៀងក្នុងនាមមនុស្សដែលប្រតិទៅក្នុងពីទាំង6នេះណានេះគឺនៅក្នុងបទនៃអវិជ្ជាឧបសលាគីវេនតោនិច្ចសញ្ញាបច្ចៈអតេបុគ្គលចម្រើនបញ្ញាឃើញថានំទៀងរមែងទាំងបងសេចក្តីសង្កលថាទៀងគឺលះបងលើនិច្ចសញ្ញាព្រោះថាទោះបីយើងប្រតិទៅក្នុងអេរិយាបថនៃតាឈោអង្គុយក្នុងកិច្ចការងាររបស់ក្នុងរបស់ដែលយើងបាក់របស់ដែលយើងបងឬក៏ថាយើងមានបំណងថាចង់ឲ្យរបស់នោះតាំងនៅបាន2ខែហើយទោះបីវាបាក់ទៅមុន2ខែក៏ដោយបានមួយខែក៏ដោយវាយើងធ្វើទុកក្នុងចិត្តថាបើមួយខែនេះត្រូវបាក់មុនទេបើ2ខែគុំតបាក់ដដែលនឹងឆាប់បាក់ទៅទៅមកស្ដាយយូរមិនចឹងទេណាណាមែនតែចឹងណាវាលេងបងនៅលេងចាក់សញ្ញាទេតែចឹងបងបងព្រោះបានចូលរួមជាក្រៃមានសូរ៉ាអូននេះមានអូអញ្ចឹងសេចក្ដីនេះទៅធัวទៅពួរនេះមកលោកតែកាលអំពីបច្ច័យគឺការបានហើយក៏ត្រូវទៅវិញទៀតអញ្ចឹងទៅហើយកាលាប្រព័ន្ធនេះយើងតែច្រើនគេមានសង្កត់ថាតែអ្វីដែលកើតឡើងហើយគឺអត់មានប្រទេសចិត្តស្រឡាញ់អីចិត្តពេញចិត្តអីចិត្តស្អប់ចិត្តខឹងអីមែនអត់ថាកើតហើយគឺតណ្ហាមែនអត់មែនប៉ុន្តែតាមពិតគឺការវាក៏រត់ទៅតែពីស្រឡាញ់ថាចូលចិត្តណាស់ថានឹកណាស់ហើយបានជួងហើយអីចឹងណាប៉ុន្តែអាចតែព្រេងអនបានជួងនឹងគឺការឡើងហើយក៏រត់ទៅវិញទៀតទៀតណាប៉ុន្តែយើងហៅវិញថាទៅជានៅក្នុងហ្នឹងដែរចាជួងគ្នាម្ដងពីរម៉ោងមួយទៀតនៅតែទីណាដែរមែនទេប៉ុន្តែតាមពិតអាចិតតែការដំបងតែព្រៃអរដំបងតែជួបដំបងហ្នឹងនឹងយកទៅលើឡើងតែនៅតែដឹងនៅតែស្រឡាញ់គ្នាទៅដែរទៀតហ្នឹងមិនមែនចិត្តតែមួយដែរមែនទេគឺចិត្តផ្សេងគ្នាបាត់ហ្នឹងអាចិតតែព្រៃអរដំបងហ្នឹងលុតបាត់ហើយលុតបាត់ហើយហើយអត់មានចាំមកការទៀតទេនឹងលើតែយើងប្រវត្តិនេះគឺលើព្រមលើនោះគឺរដ្ឋបាលហើយបើសាថ្មីគឺពលឺពលឺថ្មីទេអញ្ចឹងចិត្តដែលត្រេកអរក្រោយក្រោយមកទៀតគឺចិត្តដែលក្រោយទៀតទេតែមិនមែនចិត្តមុនទេដូច្នេះពីរោះត្រង់ដែលថាមានមនុស្សតែការអាស្រ័យបច្ច័យគឺការដាក់ហើយក៏រត់ទៅវិញព្រៀមព្រៀមព្រៀមបាទយើងអត់មានតាមរកឯរកហើយយូររត់ហើយយើងជ័យមិនដែរផងទេតាមពិតនោះគឺលឿនក្រៃលែងបញ្ញាចឹងមិនអាចកើតឡើងដល់ព្រោះថាការរត់ទៅនេះមានរោគនោះគឺលឿនប្រឡាគឺអត់ដឹងនេះក្រៅថាបានតាមលើនេះនេះតែប៉ុណ្ណោះដូច្នេះចិត្តដែលព្រៃអរដែលចិត្តដែលខំស្អប់ដែរគឺមិនមែនជាចិត្តតែការដែរហើយនៅតែចិត្តនៅមួយដែរគឺចិត្តផ្សេងផ្សេងគ្នា
អាចារ្យរត់ជាបច្ច័យឲ្យអាចនៅកើតប៉ុណ្ណឹងឯងចិត្តគឺផ្សេងផ្សេងទៅហើយចិត្តទៅនៅឯអនុបាសនាបីមិនចិត្តទៅនៅឯអរិយការបាសនាអរិយការបាសនាគឺទុក្ខារបាសនាអនត្តារបាសនាមានបីហ្នឹងណាតែប៉ុន្តែនៅក្នុងអរិយការបាសនាគឺមាន3 3ពាក្យនិយាយស្រួលណាមាន3ពាក្យដែលយើងស្ដាប់ហើយយើងក៏ទៅចាំពីព្រោះវារៀងខ្លីៗដែរមិនបាក់ការចាំទេគឺទី1គឺជាអញ្ចាថាគឺអនិច្ចាអនិច្ចាបានបើលៀមទៅដល់ការអាស្រ័យបច្ច័យនេះក៏ហេតុក៏ហេតុជាមួយគ្នាដែរគឺអនិច្ចាការរត់ការរត់អាស្រ័យបច្ច័យនឹងឯងហើយអនិច្ចាឧបាសនាគឺទាក់ទងនឹងបញ្ញាបញ្ញាឃើញការទាញនឹងរូបឯងឃើញការការកើតនឹងរូបនឹងរូបការហើយរត់ជាការហើយរត់ជានៃនឹងរូបឯងគឺអនិច្ចាឧបាសនាហើយដល់តែអនិច្ចាឧបាស័យគឺទាក់ទងមកគល់យើងគឺថាអ្នកដែលមានបញ្ញាក៏បានឃើញការនិយាយទៅដូចនៃនាមរូបបណ្ដោះអាចឹងអនុចាំគឺបានដល់នាមរូបដែលនឹងមិនទៀងការអាស្រ័យបច្ច័យហើយនាមរូបជាជាអ្នកដែរជាសត្វគួរជួរគួរក៏អត់បច្ចិត្រឬក៏ជាជានាមអានឹងនឹងរូបនាមរូបបានណាយើងហៅថាមានមធោរូបធោក៏បានខណ្ឌ5ក៏បានមែនទេខណ្ឌបញ្ចកៈក៏បាននោះគឺយើងហៅបានតាមតែយើងយល់ចំហាមិនក៏បានដែររូបនាមកាត់ខ្លីៗទៅក៏បានយើងយល់ថានេះឆ្លងចាំពីគឺរូបនាមរូបនាមរូបនាមនោះគឺខ្លីរូបយើងតាមរូបទៅគេបែបគឺប្រតិកម្មបែបបែបទីព្រោះអីដាវមែនព្រោះដាវគឺជាព្រោះស្រេងព្រោះព្រៀងឯហ្នឹងគឺព្រោះហើយតែពេលយើងគឺមកអោនដើម្បីដាំគឺនាមបែបដែរតែយើងដាំហ្នឹងគឺជានាមថានាមថាព្រោះអញ្ចឹងយើងទាំងអស់គ្នាសន្មតទៅលើនាមនិងរូបដែរនាមរូបជារបស់ទីឬក៏មិននឹងទីវិជារបស់មិនជាទេពីព្រោះការអាស្រ័យបច្ច័យមានបច្ច័យក៏ការការដែរគួយមើលគួយស្ដាប់ស្មាតហ្វូនមិនដឹងតែរហូតណាមែនទេតិចទៅលឿនទៅតិចទៅដល់ដល់ហើយទៅមែនទេតិចទៅដល់រឹងរឹងទៅតិចទៅដល់តោកដល់កប់តិចទៅនៅឃើញដល់រឹងប្រកបពងអុយនឹងអស់ចំពោះការអាស្រ័យបច្ច័យអត់មានអ្នកណាមានអំណាចដើម្បីថាទៅគួងហើយទៅឲ្យនាមធម៌នឹងកើតយ៉ាងនេះយ៉ាងនោះគឺអត់ទេស្រេចហើយអាស្រ័យបានបច្ច័យកើតឡើងណាហើយតបណ្ដឹងឯងកើតតបណ្ដឹងឯងរហូតតបប្រឹកដល់យុគតបយុគដល់ភៀកតបណ្ដឹង
ព្រោះយើងវាមិនមានផងតែយើងគិតកន្លែងហ្នឹងរឿយរឿយតែបើជាប្រយោជន៍សម្រាប់ខ្លួនយើងអត់បើធ្វើមានសត្វប្រគល់ជួបខ្លួនយើងគឺឃើញថាមានតាំងតែព្រោះប្រធាននឹងមានមកព្រោះអញ្ចឹងអតិចាំគឺនាមធម៌តែការស្រាយបច្ច័យហើយការហៅលើពីវិញ្ញាណអញ្ចឹងបាសនាគឺទៅទៅនឹងបញ្ញាតែការដើមគឺនាមធម៌ការអាស្រ័យបច្ច័យហើយដល់ទៅអញ្ចឹងបាសីគឺអ្នកដែលមានបញ្ញាការដើមឃើញរូបធម៌នាមធម៌ការអាស្រ័យបច្ច័យដែរថាមិនទៀងចឹងនាមធម៌មិនទៀងទេមិនមែនមានសត្វនឹងមិនទៀងទេជីវិតមិនទៀងហើយយើងអានឹងយើងសន្មតគ្នានិយាយប្រើប្រាស់វាអញ្ចឹងទៅណាប៉ុន្តែអែអ្វីដែលមិនទៀងទឹកប្រកបតាមសភាវៈគឺនាមធម៌ទេហើយនឹងរូបធម៌ទេដូច្នេះគឺនៅលើតារបស់យើងចាប់ប្រកាន់នឹងឯងយើងគ្រប់អង្គគ្រប់ទីចាប់ប្រកាន់របស់ណារបស់ខាងឯងជារបស់ឯងមិនទីជាដើមទោះបីជាយើងនៅតែចាប់ប្រកាន់ក៏ដោយក៏របស់នឹងតែជារបស់មិនទៀងជាទុក្ខនិងជាអនត្តាតែប៉ុណ្ណោះព្រោះដូច្នេះបានជួយយើងបានណាការសិក្សាទៅវិញសូមទេសូមអរគុណទៅវិញសូមក្រឡេកស្ដាប់ពុស្ទាមានសេចក្ដីយល់ផងពុទ្ធផងព្រោះពុទ្ធរបស់ឆាប់ទៀតគូបែរការកើតប្រែប្រឡប់មកក្នុងនំពួរកើតបានអាតោតោមហោសេចក្តីតោចាសេចក្តីសង្ឃាចាពេលដែលកើតឡើងគំនិតទៅរោថាមាននេះធ្វើឲ្យសេចក្តីតោតោមហោតោចាធ្វើឲ្យការខកចិត្តរបស់យើងនឹងកើតឡើងណាឬក៏ថាខ្លួនឯងយើងធ្វើឲ្យតោតោមហោតោចានឹងកើតណាគំគិតទៅរោនេះអ្នកនេះអ្នកនោះមិនមែនបច្ច័យក្នុងបតិចសមុបាទធម៌ទេណាអញ្ចឹងនៅពេលដែលទុកទោមរណតោចាត់ការឡើងគឺត្រូវវិលមករកបតិចសមុបាទធម៌នេះក៏សំដែងថាយ៉ាងម៉េចសោកាបរិទេវៈទុក្ខៈទោមរណសាសឧបាយាសាសកាលមានព្រោះអ្វីជាបច្ច័យកាលមានព្រោះជាឯជាគឺការកើតការកើតប្រកបនៃខណ្ឌការបានចំពោះនៅអាយតនៈមើលទៅរឿងនេះណាគ្នានឹងមានដឹងអីណែយើងនឹងគិតខុសការຕົកនឹងហើយខុសនឹងការគិតមួយទៀតចឹងមែនទេតែខណ្ឌគ្នានឹងអត់ដឹងអីគឺគ្នានឹងមានបច្ច័យរបស់យើងណាអ្នករតីហ្នឹងមិនមែនបច្ច័យមកវិញគឺចិត្តមេរាតែយើងកើតទុកតូចចិត្តនេះមកពីជាតិកើតពីព្រោះជាតិជាបាបច្ច័យកងទុកទាំងអស់នោះកើតមានដោយប្រការរយដូច្នេះពីនេះព្រះសម្មាសម្ពុទ្ធសម្ដែង
ម្លែងហើយតែដល់ពេលយើងកើតទុកទៅរួចខុសហេតុណាលះបង់ធម៌អង្គចៅអត់ចិត្តតាមធម៌របស់អង្គថាសោកបរិទេវៈទុកទោមនោសកឧបាយាសកើតមានព្រោះអ្វីជាបច្ច័យនឹងបាត់ឈឹងនៅណាប៉ុន្តែរបោរបួននេះសោវិញគឺថាសោវិញច្បាស់ដល់ពេលមែនទេលះធម៌នឹងចៅបាត់អត់យកមកកើតបើយកមកកើតអត់មានត្រូវដោះស្រាយឯងកើតទុកជាមួយអ្នកណាទេណាតែតែទុកទោចិត្តរបស់នេះកើតមានប្រជាជាបាត់បាទចា៎ហើយកុំទៅបបាចិត្តច្រើនមិនតិចទៅរលត់ហើយអាការត្រូចចិត្តនឹងនោះបងនឹងការព្រៀមរលត់រលត់ព្រៀមហ្នឹងប៉ុន្តែយើងវាចិត្តចិត្តតវែងដែររបស់ត្រូចចិត្តនឹងរលត់បានហើយយើងចិត្តគិតខុសវែងឆ្ងាយទៅទៀតទៀតអត់ដឹងថារបស់នោះរលត់ហើយណែដូចជាបុគ្គលនឹងកើតមកបានមួយខែស្លាប់ទៅហើយឬបុគ្គលនឹងត្រូវចប់ឬមិនចប់ចប់ហើយចុះអាការទុកតូចចិត្តនឹងកើតហើយរលត់ហើយមានអីត្រូវគិតតទៀតរលត់បានហើយមានអីត្រូវគិតតទៀតណាអញ្ចឹងបើសិនជាបានតាន់កន្លែងនេះធូរមែនតើអញ្ចឹងរលត់ដូចគេហៅថារំលាយអាផ្ទាំងងឹតខាងក្នុងណាណាវឹកទៅអស់រលីងអញ្ចឹងទៅរលត់ស្រឹបណាបានរលត់ស្រឹបទៅខាអញ្ចឹងស្រួលទៅណាហើយវាមិនពេលបាត់ហើយមិនអត់ទេណារលត់ស្រឹបតែឯណាហើយបន្តមកដល់អញ្ចឹងបានយើងឃើញព្រះអរិយបុគ្គលដែលពេលរត់សម្រាប់នោះលឿនមែនតើហ្នឹងមែនអត់ទេហ្នឹងលឿនរត់ស្រឹកព្រឹកអរហាត់មកមកអញ្ចឹងបានថាត្រូវខំសំពត់ឲ្យបានដៃរត់ស្រឹកតែនេះណាវាតមកថាចាំទៅសូមមួយទៀតព្រោះចាំស្អែកកណ្ដាលនឹងតាកតោងនឹងអានិសង្ឃនៃការចម្រើននៃអវិជ្ជសញ្ញាអវិជ្ជសញ្ញារបស់បុគ្គលចម្រើនហើយវាធ្វើឲ្យច្រើនហើយវាលើកវិញមានអរច្រើនមានអានិសង្ខច្រើនជាជនជាតិឈោមទៅរកព្រះនិព្វានមានព្រះនិព្វានជាទីបំបំផុតនេះអាការចម្រើននៃការសង្កល់ថាមន្តានឹងជាជនជាតិឈោមទៅរកព្រះព្រះនិព្វានតែនឹងចាំស្អែកចាំតតែនឹងទៅទៀតណាចូលអានមកNamo Buddhaya.